វិធីសាស្ត្រទី40សម្រាប់ទាស់កូនខ្ចីទាស់គ្រប់មុខទាស់ទូទៅតាមបច្ចេកទេសទី40នេះគឺចាស់បុរាណលោកប្រើតាគៀបក្តាមសបកជ្រួយសបកទៀបខ្មែរឫសចេកទុំឫសដើមកធាងបាយសកធាងបាយសញីកធាងបាយសឈ្មោលតែយកឫសវាយកទាំងអស់នឹងយកទៅហាលថ្ងៃស្ងួតយកដាំទឹកហូបប៉ាកែណា